ជំពូកទី5ក្រោយនោះមកមានបុណ្យមួយរបស់សាសយូដាហើយព្រះយេស៊ូវទ្រង់យាងឡើងទៅឯក្រុងយេរូសាឡិមរីឯនៅក្រុងយេរូសាឡិមជិតទ្វារជាមនោះមានស្រះមួយដែលភាសាហេប្រឺហៅថាបេថេដាមានសាលាសំណាក់ 5 មានមនុស្សសន្ធឹកដេកនៅក្នុងសាលាទាំងនោះខ្លះឈឺខ្លះខ្វាក់ខ្លះខ្វិនខ្លះស្វិតគេរងចាំទឹកកម្រើកឡើងត្បិតជួនណាមានទេវតាចុះមកគោទឹកក្នុងស្រះនោះលោកក្រោយដែលបានកោស្រេចហើយនោះអ្នកណាដែលចុះទៅមុនគេក៏បានជាស្អាតទោះបើឈឺរោគអ្វីក៏ដោយនៅទីនោះមានមនុស្សម្នាក់ដែលឈឺ38ឆ្នាំមកហើយកាលព្រះយេស៊ូវឃើញគាត់ដេកនៅហើយបានជ្រាបថាគាត់នៅយ៉ាងនោះជាយូរមកហើយនោះទ្រង់មានបន្ទូលថាតើអ្នកចង់បានជាឬទេអ្នកជំងឺនោះទូលឆ្លើយថាលោកម្ចាស់អើយខ្ញុំគ្មានអ្នកណានឹងដាក់ខ្ញុំទៅក្នុងស្រះក្នុងការដែលទឹកបានកម្រើកឡើងនោះទេហើយកំពុងដែលខ្ញុំចុះទៅនោះក៏មានម្នាក់ទៀតចុះទៅមុនខ្ញុំព្រះយេស៊ូវមានបន្ទូលទៅគាត់ថាចូលក្រោកឡើងយកគ្រែអ្នកដើរទៅស្រាប់តែអ្នកនោះបានជាភ្លាមក៏យកគ្រែដើរទៅឯថ្ងៃនោះជាថ្ងៃឈប់សម្រាកដូច្នេះពួកសាសន៍យូដាគេស្ដីឲ្យអ្នកដែលបានជាថាថ្ងៃនេះជាថ្ងៃឈប់សម្រាកអ្នកគ្មានច្បាប់នឹងលីក្រែទៅទេគាត់ឆ្លើយទៅគេថាលោកដែលធ្វើឲ្យខ្ញុំជាលោកបង្គាប់ថាចូលយកក្រែឯងដើរទៅនោះគេសួរគាត់ថាតើអ្នកណាបានប្រាប់ឲ្យឯងយកក្រែដើរទៅដូច្នេះតើអ្នកដែលបានជាមិនស្គាល់ជានរណាទេពីព្រោះព្រះយេស៊ូវទ្រង់យាងទៅបាត់ហើយក៏មានមនុស្សសន្ធឹកនៅទីនោះដែរក្រោយមកព្រះយេស៊ូវឃើញគាត់នៅក្នុងព្រះវិហារក៏មានបន្ទូលទៅថាមើលឥឡូវអ្នកបានជាហើយកុំឲ្យធ្វើបាបទៀតក្រៃអ្នកកើតមានសេចក្តីអាក្រក់ជាងនេះទៅទៀតមនុស្សនោះក៏ចេញទៅប្រាប់ដល់ពួកសាសន៍យូដាឲ្យដឹងថាជាព្រះយេស៊ូវដែលប្រោសឲ្យខ្លួនបានជាហេតុនោះបានជាពួកសាសន៍យូដាគេបៀតបៀនដល់ព្រះយេស៊ូវហើយរកសម្លាប់ទ្រង់ដោយព្រោះទ្រង់ធ្វើការនោះនៅថ្ងៃឈប់សម្រាកប៉ុន្តែព្រះយេស៊ូវមានបន្ទូលទៅគេថាព្រះវរបិតាខ្ញុំទ្រង់ធ្វើការដរាបមកដល់ឥឡូវនេះហើយខ្ញុំក៏ធ្វើការដែរដោយហេតុពាក្យនោះបានជាពួកសាសយូដាគេរកសម្លាប់ទ្រង់រឹតតែខ្លាំងឡើងពីព្រោះទ្រង់មិនមែនគ្រាន់តែរំលងច្បាប់នៅថ្ងៃជប់សម្រាកតែប៉ុណ្ណោះគឺបានទាំងហៅព្រះថាជាព្រះវរបិតានៃទ្រង់ថែមទៀតហើយលើកអង្គទ្រង់ស្មើនឹងព្រះផងដូច្នេះព្រះយេស៊ូវទ្រង់មានបន្ទូលឆ្លើយទៅគេថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាព្រះរាជបុត្រាពុំអាចនឹងធ្វើការអ្វីដោយព្រះអង្គទ្រង់បានទេធ្វើបានតែការអ្វីដែលឃើញព្រះវរបិតាធ្វើត្បិតការអ្វីដែលព្រះវរបិតាធ្វើនោះព្រះរាជបុត្រាក៏ធ្វើដូច្នោះដែរពីព្រោះព្រះវរបិតាទ្រង់ស្រឡាញ់ព្រះរាជបុត្រាហើយក៏បង្ហាញឲ្យព្រះរាជបុត្រាឃើញអស់ទាំងការដែលទ្រង់ធ្វើដែរទ្រង់នឹងបង្ហាញឲ្យឃើញការធំលើសជាងការទាំងនេះទៅទៀតដើម្បីឲ្យអ្នករាល់គ្នាមានសេចក្តីអស្ចារ្យត្បិតដែលព្រះវរបិតាទ្រង់ប្រោសមនុស្សស្លាប់ឲ្យមានជីវិតរស់ឡើងវិញយ៉ាងណានោះព្រះរាជបុត្រានឹងប្រោសដល់អ្នកណាដែលទ្រង់សព្វព្រះហឫទ័យក៏យ៉ាងដូច្នោះដែរព្រះវរបិតាទ្រង់មិនជំនុំជម្រះអ្នកណាទេទ្រង់បានប្រគល់គ្រប់ការជំនុំជម្រះដល់ព្រះរាជបុត្រាវិញដើម្បីឲ្យមនុស្សទាំងអស់បានគោរពប្រតិបត្តិដល់ព្រះរាជបុត្រាដូចជាគោរពប្រតិបត្តិដល់ព្រះវរបិតាដែរអ្នកណាដែលមិនគោរពប្រតិបត្តិដល់ព្រះរាជបុត្រានោះក៏មិនគោរពប្រតិបត្តិដល់ព្រះវរបិតាដែលចាត់ឲ្យទ្រង់មកដែរប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំហើយជឿដល់ព្រះអង្គដែលចាត់ឲ្យខ្ញុំមកអ្នកនោះមានជីវិតដ៏នឹងអស្ចារ្យជានិច្ចហើយមិនដែលត្រូវជំនុំជម្រះឡើយគឺបានកន្លងហួសពីសេចក្តីស្លាប់ទៅដល់ជីវិតវិញប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថានឹងមានពេលវេលាមកក៏មកដល់ហើយដែលមនុស្សស្លាប់នឹងឮសំឡេងព្រះរាជបុត្រានៃព្រះហើយអស់អ្នកណាដែលឮនឹងបានរស់វិញពីព្រោះដែលព្រះវរបិតាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងណានោះទ្រង់ក៏បានប្រទានឲ្យព្រះរាជបុត្រាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងនោះដែរហើយបានប្រទានអំណាចមកទ្រង់ឲ្យជំនុំជម្រះផងពីព្រោះទ្រង់ជាកូនមនុស្សកុំឲ្យឆ្ងល់ពីសេចក្តីនេះឡើយត្បិតមានពេលវេលាមកដែលអស់ទាំងខ្មោចនៅក្នុងភ្នោនឹងលឺសំឡេងទ្រង់ហើយនឹងចេញមកគឺពួកអ្នកដែលបានប្រព្រឹត្តល្អគេនឹងរស់ឡើងវិញឲ្យបានជីវិតឯពួកអ្នកដែលប្រព្រឹត្តអាក្រក់វិញគេនឹងរស់ឡើង
ឲ្យជាប់មានទុកខ្ញុំពុំអាចនឹងធ្វើការអ្វីដោយខ្លួនខ្ញុំបានទេខ្ញុំជំនុំជម្រះតាមដែលខ្ញុំឮហើយសេចក្តីជំនុំជម្រះរបស់ខ្ញុំក៏សច្ចរិតពីព្រោះខ្ញុំមិនរោគតាមតែចិត្តខ្ញុំទេគឺតាមព្រះហឫទ័យនៃព្រះវិញដែលទ្រង់ចាត់ឲ្យខ្ញុំមកបើសិនជាខ្ញុំធ្វើបន្ទាល់ពីខ្លួនខ្ញុំនោះសេចក្តីបន្ទាល់របស់ខ្ញុំមិនពិតទេមានម្នាក់ទៀតដែលធ្វើបន្ទាល់ពីខ្ញុំហើយខ្ញុំដឹងថាសេចក្តីបន្ទាល់ដែលអ្នកនោះធ្វើពីខ្ញុំក៏ពិតប្រាកដមែនអ្នករាល់គ្នាបានចាត់គេឲ្យទៅឲ្យលោកយូហានលោកក៏ធ្វើបន្ទាល់តាមសេចក្តីពិតប៉ុន្តែសេចក្តីបន្ទាល់ដែលខ្ញុំទទួលនោះមិនមែនមកពីមនុស្សទេខ្ញុំគ្រាន់តែនិយាយសេចក្តីទាំងនេះប្រយោជន៍ឲ្យអ្នករាល់គ្នាបានសង្គ្រោះប៉ុណ្ណោះឯលោកយូហានលោកជាចង្គៀងដែលឆេះហើយភ្លឺអ្នករាល់គ្នាក៏ចូលចិត្តឲ្យបានអស់សប្បាយក្នុងពន្លឺរបស់លោកក្នុងមួយគ្រានោះដែរប៉ុន្តែខ្ញុំមានទីបន្ទាល់ពិសេសជាងទីបន្ទាល់របស់លោកយូហានទៅទៀតពីព្រោះការទាំងប៉ុន្មានដែលព្រះវរបិតាបានប្រគល់មកឲ្យខ្ញុំធ្វើបង្ហើយគឺការដែលខ្ញុំធ្វើទាំងប៉ុន្មាននេះឯងនោះបានធ្វើបន្ទាល់ពីខ្ញុំហើយថាព្រះវរបិតាបានចាត់ឲ្យខ្ញុំមកឯព្រះវរបិតាដែលទ្រង់ចាត់ឲ្យខ្ញុំមកទ្រង់ក៏ធ្វើបន្ទាល់ពីខ្ញុំដែរអ្នករាល់គ្នាមិនដែលឮសំឡេងទ្រង់ឡើយក៏មិនដែលឃើញរូបអង្គទ្រង់ផងអ្នករាល់គ្នាគ្មានព្រះបន្ទូលនៅក្នុងខ្លួនសោះពីព្រោះអ្នករាល់គ្នាមិនជឿដល់ព្រះអង្គដែលទ្រង់ចាត់ឲ្យមកនេះអ្នករាល់គ្នាស្ទង់មើលគម្ពីរដោយស្មានថាបានជីវិតដ៏នឹកអស្ចារ្យជនិតអំពីគម្ពីរនោះមកគឺជាគម្ពីរនោះឯងដែលធ្វើបន្ទាល់ពីខ្ញុំតែអ្នករាល់គ្នាមិនសុខចិត្តមកឯខ្ញុំឲ្យបានជីវិតទេខ្ញុំមិនទទួលកិត្តិស័ព្ទអំពីមនុស្សទីខ្ញុំស្គាល់អ្នករាល់គ្នាហើយថាគ្មានសេចក្តីស្រឡាញ់របស់ព្រះនៅក្នុងខ្លួនអ្នករាល់គ្នាសោះខ្ញុំបានមកដោយនៅព្រះនាមរបស់ព្រះបិតាខ្ញុំតែអ្នករាល់គ្នាមិនទទួលខ្ញុំទេបើសិនជាមាននរណាទៀតមកដោយនៅឈ្មោះរបស់ខ្លួនគេនោះអ្នករាល់គ្នានឹងទទួលអ្នកនោះវិញធ្វើដូចម្តេចឲ្យអ្នករាល់គ្នាជឿបានដែលទទួលកិត្តិស័ព្ទតែពីគ្នាឯងអត់ស្វែងរកកិត្តិស័ព្ទដែលមកពីព្រះអង្គដូចជាព្រះតែមួយអង្គទ្រង់ដូច្នេះកុំឲ្យស្មានថាខ្ញុំនឹងប្តឹងដល់ព្រះបិតាពីអ្នករាល់គ្នានោះឡើយមានម្នាក់ដែលប្តឹងពីអ្នករាល់គ្នាហើយគឺជាលោកម៉ូសេដែលអ្នករាល់គ្នាយកទីទីសង្ឃឹមបើសិនជាអ្នករាល់គ្នាជឿដល់លោកម៉ូសេពិតនោះនឹងបានជឿដល់ខ្ញុំដែរពីព្រោះលោកបានចែងទុកពីខ្ញុំប៉ុន្តែបើអ្នករាល់គ្នាមិនជឿសេចក្តីដែលលោកបានចែងទុកមកទេនោះធ្វើដូចម្តេចឲ្យជឿពាក្យខ្ញុំទៅបាន